សូមជូនរឿងវេទមន្តត្រីបឹងទន្លេសាបម្ដងមួយពេលនៅក្នុងភូមិនេសាទសន្តិភាពមួយក្បែរបឹងទន្លេសាបដ៏ធំល្វឹងល្វើយមានក្មេងប្រុសវ័យក្មេងម្នាក់ឈ្មោះសុជាតិគាត់ចូលចិត្តនេសាទរាល់ថ្ងៃជាមួយសំណាញ់សាមញ្ញរបស់គាត់ព្រះអាទិត្យបានរះភ្លីស្វាងលើទឹកធ្វើឲ្យវាមើលទៅដូចជាសមុទ្រពេជ្រសុជាតិញញឹមនៅពេលគាត់រៀបចំទូករបស់គាត់សុជាតិបានបោកទូកតូចរបស់គាត់ចេញទៅលើទឹកស្ងប់នៃទន្លេសាបគាត់បានបោះសំណាញ់របស់គាត់ធំទូលាយសង្ឃឹមសម្រាប់ការចាប់បានល្អភ្លាមនោះគាត់មានអារម្មណ៍ថាមានការទាញយ៉ាងខ្លាំងគាត់បាននាំយកត្រីមាសរលោងដែលភ្លឺចាំងនៅក្នុងពន្លឺព្រះអាទិត្យត្រីមាសបានមើលសុជាតិជាមួយភ្នែកប្រាជ្ញានិងនិយាយដោយសំឡេងទន់ភ្លន់ក្មេងល្អសម្រាប់ការចាប់ខ្ញុំនឹងផ្ដល់បំណងប្រាថ្នាដល់អ្នកប៉ុន្តែប្រើវាដោយប្រាជ្ញាសុជាតិមានការភ្ញាក់ផ្អើលនិងរំភើបដោយស្វាហាប់សុជាតិបានធ្វើបំណងដំបូងរបស់គាត់ខ្ញុំចង់បានទ្រព្យសម្បត្តិដ៏អស្ចារ្យក្នុងពេលភ្លាមកាក់មាសនិងត្បូងពេជ្របានលេចចេញជុំវិញគាត់នៅក្នុងទូកគាត់បានបើកត្រឡប់ទៅភូមិមានអារម្មណ៍រីករាយខ្លាំងជាមួយនឹងទ្រព្យសម្បត្តិថ្មីរបស់គាត់សុជាតិបានប្រាថ្នាចង់បានរបស់របរច្រើនកាន់តែឡើងផ្ទះធំមួយសម្លៀកបំពាក់ថ្លៃថ្នូរនិងអាហារគ្មានទីបញ្ចប់ប៉ុន្តែគាត់មិនបានចែករំលែកជាមួយអ្នកដទៃទេការលោភលន់របស់គាត់បានកើនឡើងហើយគាត់បានភ្លេចពីការព្រួនប្រមាញ់របស់ត្រីមួយថ្ងៃពពកងឹមលិតបានប្រមូលផ្ដុំពីលឿនទន្លេសាបបឹងបានចាប់ផ្ដើមកើនឡើងមិនធម្មជាតិជន់លិចក្លែវភូមិបំណងរបស់សុជាតិបានធ្វើឲ្យតលការធម្មជាតិរំខានបណ្ដាលឲ្យមានចំនួនដ៏ធំទឹកបានបុកចូលផ្ទះរបស់សុជាតិបំផ្លាញទ្រព្យសម្បត្តិរបស់គាត់អ្នកភូមិបានស្រែកដោយភ័យខ្លាចនៅពេលផ្ទះរបស់ពួកគេជន់លិចសុជាតិបានដឹងថាការលោភលន់របស់គាត់បានបណ្ដាលឲ្យមានគ្រោះមហន្តរាយនេះកាន់ត្រីមាសសុជាតិបាននិយាយខ្ញុំខុសហើយសូមធ្វើឲ្យចំនួនទៅឆ្ងាយត្រីបានងក់ក្បាលដោយប្រាជ្ញាទឹកបានថយចុះបន្តិចម្ដងបន្តិចសង្គ្រោះភូមិជាមួយនឹងបេះដូងធ្ងន់សុជាតិបានដោះលែងត្រីត្រឡប់ទៅបឹងវិញដោយទន់ភ្លន់សូមអរគុណគាត់ខ្សឹបត្រីបានភ្លឺចែងចាំងមួយដងចុងក្រោយមុនពេលបាត់ខ្លួនភូមិមានសុវត្ថិភាពម្ដងទៀតនិងសុជាតិបានចែករំលែករឿងរបស់គាត់ជាមួយមនុស្សគ្រប់គ្នាពួកគេបានរៀនថាការលោភលន់នាំមកនឹងបញ្ហាប៉ុន្តែភាពស្មោះត្រង់និងការចែករំលែកនាំមកនឹងសេចក្តីរីករាយចាប់ពីថ្ងៃនោះសុជាតិរស់នៅដោយរីករាយជួយអ្នកដទៃ